បានសួស្វាគមន៍មកកាន់ Channel Server ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំបញ្ជូននូវអត្ថបទថ្មីមួយទៀតហើយបាទពូទីនរុស្ស៊ីអាចបង្រៀនអាមេរិកឲ្យធ្វើជាម្ចាស់ផ្ទះ World Cup បានយ៉ាងល្អប្រធាននាយកដ្ឋានរុស្ស៊ីលោក Vladimir Putin បាននិយាយថារុស្ស៊ីអាចចែករំលែកបទពិសោធន៍របស់ខ្លួនក្នុងការធ្វើជាម្ចាស់ផ្ទះ World Cup ទៅឲ្យអាមេរិកការលើកឡើងរបស់លោកពូទីនបានធ្វើឡើងអំឡុងពេលលោកជួបជាមួយនឹងលោកជុលបូតុនទីប្រឹក្សាជាន់ខ្ពស់របស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅក្នុងវិមាន Kremlin ប្រទេសរុស្ស៊ីកាលពីថ្ងៃទី27ខែមិថុនាម្សិលមិញក្នុងជំនួបនេះលោកពូទីនក៏បានបង្ហាញនៅមោទនភាពរបស់ប្រទេសខ្លួនក្នុងការធ្វើជាម្ចាស់ផ្ទះនៃកីឡាបាល់ទាត់ World Cup 2018ព្រមទាំងស្នើឲ្យមន្ត្រីអាមេរិកសិក្សាស្វែងយល់ពីបទពិសោធន៍របស់រុស្ស៊ីផងដែរជាមួយគ្នានេះលោកពូទីនក៏បានសាទរចំពោះការទទួលបានសិទ្ធិរបស់សហរដ្ឋអាមេរិកក្នុងការរៀបចំកីឡាបាល់ទាត់ពិភពលោក World Cupឆ្នាំ2026ខាងមុខនេះឆ្លើយតបនឹងសំណើនេះលោកប៊ុលតុនបាននិយាយថាលោកនឹងទន្ទឹងរង់ចាំស្វែងយល់អំពីការធ្វើជាម្ចាស់ផ្ទះ World Cup ឲ្យបានជោគជ័យពីរុស្ស៊ីគូបញ្ជាក់ដែរថាទស្សនិកជនរបស់ប៊ុលតុនបាទសំទោសទស្សនកិច្ចរបស់លោកប៊ុលតុនទៅកាន់រដ្ឋធានីមូស្គូកាលពីថ្ងៃពុធម្សិលមិញគឺជាជំនួបកម្រិតខ្ពស់បំផុតរវាងមន្ត្រីរុស្ស៊ីនិងសហរដ្ឋអាមេរិកក្រោមអាណត្តិប្រធានាធិបតីដូណាល់ត្រាំបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា